បាទអរគុណសន្តិភាពណាប្រិយមិត្តជនរួមជាតិទាំងអស់គ្នាវេលានេះគឺម៉ោង 6:30 ជាងនាទីបន្តិចហើយបាទហើយសូមជម្រាបសួរបងប្អូនក្នុង Facebook ជម្រាបសួរបងប្អូនតាមវិទ្យុបាយ័នទាំងអស់គ្នាមិនដឹងជាបានផ្សាយហើយឬនៅទេខាងបាយ័នព្រោះមិនញ៉ឹងបើលឈ្ងោកខ្សែខ្លួនឯងបាទបាទឆ្លៀតយក account ខ្លួនឯងហ្នឹងគឺ share page ខ្លួនឯងហ្នឹងសិនណាបាទបងប្អូនដែលមិនទាន់បាន share សូមរត់រះ share ឲ្យបានគ្រប់គ្នាជៀសវាងការភ្លេចបាទភ្លេច share អង្គប្រុកប្រាជ្ញគឺ friend របស់យើងនៅក្នុង account គ្រប់គ្នាហ្នឹងគេអាចថាយើងឯងស្ដាប់តែម្នាក់ឯងហ្មងមែនទេតាយអូតាយលោកសេត top friend ឯណាផងតាយឥឡូវនេះ Facebook មិនដបងអ្នកដែល share បឋមអញ្ចឹងទៅដបងណាគេឲ្យតែញ៉ែឋានៈយើងហ្នឹងគេហៅឋានៈក្នុង Facebook សម្រាប់ page អង្គពុកប្រាជ្ញយើងហ្នឹងគេឲ្យឋានៈ share អីចឹងទៅដល់ហើយយើង share ច្រើនដងយើង comment យើងឧស្សាហ៍ព្យាយាមលេងអញ្ចឹងទៅគេតម្លើងឋានៈយើងតរន្តរស័ក account យើងហ្នឹងគេទៅ top friend ហេចាំមើលមានបងប្អូនប្រមាណអ្នកបាន top friend ណទៅមុំបាន share top friend ហ៎យេកុំលេងណលោក Rap Fred Ivan ណតារាជាតារា Ivan ណ share top friend ហ៎មើលតម្លើងឋានៈ account របស់យើងហ្នឹងឲ្យឡើង top friend គេមើលណោះបើអ្នកខ្លះហ្នឹងមិនទាន់បាន share ផងណោះចង់បាន share ហ្នឹងតោះ share ច្រើនតិចបាទផ្សាយហើយវិសុអរគុណលោកលីសនីបាទអរគុណច្រើនបាទអញ្ចឹងជម្រាបសួរប្រិយមិត្តវិសុមាញ់ហ្នឹងគឺមិនខុសទេណាបាទពិតជាត្រឹមត្រូវហើយតាសវណ្ណអើយតាសវណ្ណមើលតាសវណ្ណថ្ងៃហ្នឹងមានស្អីចែកណាមើលឥឡូវបងប្អូនចង់ស្ដាប់រឿងអីមុនជួយ comment តិចមកពីព្រោះថ្ងៃនេះមាន3-4ប្រធានបទឥឡូវចង់សួរប្រិយមិត្តខាង Facebook នេះចង់ស្ដាប់ប្រធានបទអីមុនវាមានប្រធានបទដែលណែជំងឺវីរុសកូវីដ-តើវា update ដល់ណាហើយថ្ងៃនេះបាទទី2ប្រធានបទស្ដីអំពីរឿងព្រះសង្ឃបន្តិចបាទដោយសារតែការពិព្រឹកមិញនេះសម្ដេចនាយកលោកបានអញ្ជើញទៅចូលរួមហៅថាស្រង់គុណធវីរីមិនចុះបាទខ្ញុំមិនសូវជាយល់ប្រមាណទេការដំឡើងឋានៈទូនីតិដល់មន្ត្រីសង្ឃជាន់ខ្ពស់ហើយយើងឃើញប្រធានបទមួយបាទតកតងទៅនឹងបញ្ហាសាសនារបស់យើងនឹងគឺថាតើព្រះសង្ឃឥឡូវនេះគឺពេញនិយមរឿងដើរទេសនាបែបកំ plaign បាទបែបកំ plaign អីចឹងទៅតើជឿងអីនេះអាយសកវាអោណាអីខ្លះអីចឹងទៅតើវាខុសឬក៏ត្រូវបាទអាហ្នឹងយើងប្រធានបទទី2ហើយប្រធានបទទី3នោះយើងចង់រំលឹកឲ្យបងប្អូនបានដឹងថាតើពួក
ខ្មែរប្រឆាំងនៅឯក្រៅប្រទេសពេលនេះគេកំពុងតែឆ្លុះគ្នាបោចសក់គ្នារញ៉ៃបាទអ្នកខ្លះជេរបចោគ្នាស៊ីសាច់ហត់ឈាមគ្នាអីចឹងទៅតើវាដល់កម្រិតណាហើយហើយតាសវណ្ណហ្នឹងមានស្អីយកមកចែករំលែកឲ្យបងប្អូនបិទអ្នកស្ដាប់និងទស្សនាបានដែរទេហើយប្រធានបទមួយទៀតនោះទី4នោះអាហ្នឹងក៏សំខាន់ណាស់អាហ្នឹងសំខាន់ជាងគេហើយខ្ញុំគិតថាប្រធានបទឯសំខាន់ទុកក្រោយទៅចោះចាំឲ្យបងប្អូនជុំគ្នាណាហើយ share ឲ្យអីបាន 20k អីចឹងទៅមើលគេលោចាប់អារម្មណ៍ប្រធានបទហ្នឹងតាក់ទងដែលយើងឃើញថាក្រមអ្នកព័ត៌មាននិងក្រមអ្នកវិភាគនយោបាយមួយចំនួនឥឡូវហ្នឹងមិនដឹងជាវាកើតជំងឺស្អីវានាំគ្នាផ្អើលលើកសំណួរថាតើសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននេះនឹងផ្ទេរអំណាចផ្ទេរតំណែងនាយករដ្ឋមន្ត្រីហ្នឹងឲ្យកូនគាត់ហ្នឹងដែរឬទេហើយបើផ្ទេរហ្នឹងគេផ្ទេររបៀបម៉េចទៅវាឃើញផលផុសរើអញ្ចឹងហ่ะអាប្រធានបទចុងក្រោយគេបង្អស់ខ្ញុំគិតថានឹងលើកយកពីរឿងបញ្ហាក្តីអាំងដំរីបាទពីព្រោះថាកាលពីម្សិលមិញហ្នឹងធម្មតាមួយអាទិត្យគេកាត់ទោសក្តីអាំងដំរីហ្នឹងពីរដងបាទគឺថ្ងៃពុធនិងថ្ងៃព្រហស្បតិ៍ជាប់គ្នាអញ្ចឹងទៅបាទបើសរុបទៅបានមួយថ្ងៃកន្លះទេអូខេបាទយើងចង់លើកបញ្ហានេះដើម្បីឲ្យបងប្អូនបានជ្រាបមើលយើងនាំគ្នាពិសារគ្នាលើមើលតើវាមិនដែរមានអញ្ចឹងណាអូខេមើលបងប្អូនចង់ស្ដាប់ប្រធានបទណាអឺចង់កុំអោយដែរព្រោះត្រូវពីព្រោះវាត្រូវទៅតាមលំដាប់លំដោយណាឥឡូវនេះខ្ញុំចង់ជម្រាបបងប្អូនអំពីព័ត៌មានខ្លះៗដែលតាក់ទងទៅនឹងរឿងបញ្ហាវីរុសកូវីដ -19 ហ្នឹងតើវាដល់ណាហើយចំណុចរឿងបញ្ហាវីរុសកូវីដ -19 នេះសូមជម្រាបបងប្អូនជនរួមជាតិថាឥឡូវនេះវាខាងអគ្គនាយកនៃអង្គការសុខភាពពិភពលោកហៅកាត់ថា WHO បានព្រមានកាលពីថ្ងៃប្រហោះម្សិលមិញថ្ងៃហ្នឹងក៏ឃើញព្រមានដែរថាការរៀលដាលនៃរោគវីរុសកូវីដ -19 នៅក្រៅប្រទេសចិនហ្នឹងគឺនៅពេលនេះគឺវាជាកង្វល់ដ៏ធំរបស់មនុស្សលោកដដែលបាទហើយរត់តែខ្លាំងទៀតអត់ទាន់ធូរថយទេអ្នកបងប្អូនណាបាទហើយហើយរឿងមួយទៀតចង់ជម្រាបបងប្អូនថាឥឡូវនេះពេលនេះគឺប្រទេសកូរ៉េកំពុងតែជ្រួលច្របល់ពីរឿងបញ្ហាវីរុសកូវីដ -19 នេះដែរបាទឥឡូវនេះប្រទេសកូរ៉េហ្នឹងគឺឈានចូលដល់លំដាប់លេខ2បន្ទាប់ពីស្រុកចិនទៅហើយហើយបងប្អូនទាំងស្រាប់ហើយកូរ៉េហើយចិនហ្នឹងវានៅជាប់គ្នានៅឯងបាទគាត់ថាកូរ៉េខាងត្បូងវានៅខាងត្បូងគេបោះកូរ៉េខាងបើកូរ៉េខាងជើងជាប់ជាមួយចិនតបងបាទហើយខាងកូរ៉េហ្នឹងឥឡូវនេះឮព័ត៌មានថាកូរ៉េខាងជើងហ្នឹងគេបិទច្រកហីបិទច្រកទៅទៀតហើយបិទច្រកព្រំដែនហ្នឹងគឺរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងគេបិទបាត់ហើយត
តែរឿងច្រកព្រំដែនរវាងកូរ៉េខាងជើងហើយនិងចិនយើងមិនទាន់ពណ៌ទទួលព័ត៌មានបានយ៉ាងម៉េចទេហើយព័ត៌មានមួយទៀតគឺយើងបានដឹងថាប្រទេសវៀតណាមនេះឥឡូវនេះគេបិទវីសាជនជាតិកូរ៉េខាងត្បូងគឺអត់ឲ្យចូលមកប្រទេសវៀតណាមទេណែណ៎ណាដឹងរឿងហ្នឹងខ្លះបាទហ្នឹងខ្ញុំចង់ជំរាបចឹងណាអើហើយអដែងណែអរឿងពិភពលោកហ្នឹងវាអញ្ចឹងហើយហើយវាមានរឿងចម្លែកចម្លែកខ្លះទៀតវាឆ្ងាញ់អាត្រង់ថាឥឡូវនេះនៅហុងកុងត្រង់ថាពិតយ៉ាងណាយើងមិនដឹងទេតែយើងឃើញ Fresh News គេផ្សាយបាទគេថានៅហុងកុងបែជាទៅរកឃើញឆ្កែមួយក្បាលកើតវីរុសកូវីដ-19អីយើងតាំងពីវាកើតអាវីរុសកូវីដ-19ហ្នឹងមកវាអត់ដែលឮណាថាឆ្កែថាឆ្មាអីកើតទេឥឡូវឮតែមនុស្សមែនទេបងប្អូនណោះបាទឥឡូវស្រាប់តែវាចេញអីណាគេទៅរកឃើញទៅកើតនឹងឆ្កែណានោះទៀតហើយអាហ្នឹងយើងក៏គួរតែជម្រាបជូនឲ្យបងប្អូនយើងដឹងហើយខ្ញុំគិតថាបើសិនតែទីក្រុងហុងកុងហ្នឹងវាអាវីរុសហ្នឹងអាចកើតមកមនុស្សផងទៅកើតទៅសត្វផងហើយបន្តិចទៀតហ្នឹងវាមិនដឹងគេត្រូវឆ្លងទៅសត្វហ្នឹងយ៉ាងម៉េចយើងក៏អត់ទាន់មានឃើញអ្នកប្រាជ្ញណាគេអះអាងថាតើអាឆ្កែហ្នឹងវាឆ្លងពីមនុស្សឬមួយក៏មនុស្សឆ្លងពីឆ្កែហ៎ក៏ប៉ុន្តែបើតាមមើលប្រហែលជាឆ្កែហ្នឹងឆ្លងពីមនុស្សហើយពពោះវាដើមរឿងចេញមកមិនមែនចេញពីឆ្កែណាចេញពីមនុស្សហើយឥឡូវវាមិនបានទៅក្រដាស់ទៅក្អកអីទៅដាក់ឆ្កែនោះអើឲ្យឆ្កែហ្នឹងទៅហិតលិតឬក៏ទៅស៊ីអរិញណែកំអួតឬមួយក៏ប៉ះពាល់ទឹកមាត់ slash អីរបស់មនុស្សអីក៏មិនដឹងឥឡូវហ្នឹងគ្នានោះឆ្លងវីរុសកូវីដ-19គេដែរឆ្កែអានេះព័ត៌មានប្លែកបងប្អូនណាឥឡូវយើងស្ដាប់ព័ត៌មានអារឿងឆ្កែហ្នឹងតិចទៅណានេះទស្សនិកជនជាទីមេត្រីសត្វសណុកមួយក្បាលដែលត្រូវបានហើយម៉េចយកទៅធ្វើតេស្តពិតជាមាន COVID-19 ប្រកបមែននេះបើតាមការបញ្ជាក់របស់អាជ្ញាធរសុខាភិបាលទីក្រុងហុងកុងនៅថ្ងៃសុក្រសប្តាហ៍នេះប៉ុន្តែក្រុមជំនាញវេជ្ជសាស្ត្រមិនបានបញ្ជាក់ឲ្យច្បាស់លាស់ថាតើសត្វចិញ្ចឹមមួយក្បាលនេះពិតជាបានឆ្លងជំងឺពីមនុស្សមែនឬមួយក៏យ៉ាងណានោះឡើយអញ្ញាធិសុខាភិបាលទីក្រុងហុងកុងបានឲ្យដឹងនៅថ្ងៃសុក្រសប្តាហ៍នេះថាសត្វសណ្ដក់មួយក្បាលដែលត្រូវបានគេយកមកធ្វើតេស្តនោះពិតជាមានផ្ទុកមេរោគ COVID-19 ប្រកបមែនប៉ុន្តែក្រុមជំនាញវេជ្ជសាស្ត្រនៅមិនទាន់អាចបញ្ជាក់ឲ្យច្បាស់លាស់ថាតើសត្វចិញ្ចឹមមួយក្បាលនេះបានឆ្លងជំងឺពីមនុស្សមែនឬមួយក៏យ៉ាងណានោះឡើយនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន News Stratham នារសៀលថ្ងៃសុក្រទី28ខែកុម្ភៈឆ្នាំ2020ទោះបីសណ្ដក់មួយក្បាលខាងលើនេះត្រូវបានរកឃើញថា
េមានផ្ទុកកូវីដ19ក៏ពិតមែនប៉ុន្តែវាស្ថិតនៅក្នុងស្ថានភាពស្រាលប៉ុណ្ណោះហើយមេរោគនោះក៏មិនបញ្ចេញរោគសញ្ញាអ្វីនៅលើខ្លួនរបស់វានោះឡើយជុំវិញបញ្ហានេះនាយកដ្ឋានអភិរក្សរុក្ខាប្រមាញ់និងនេសាទរបស់ទីក្រុងហុងកុងហៅកាត់ថា AFCD បានលើកឡើងថាបច្ចុប្បន្ននេះ AFCD មិនទាន់មានភស្តុតាងណាមួយដែលបញ្ជាក់ថាសត្វចិញ្ចឹមនេះអាចឆ្លងឬក៏ជាប្រភពនៃការចម្លងរោគ COVID-19 ដល់មនុស្សនោះឡើយគោបញ្ជាក់តាម AFCD ទៀតថាសំណក់មួយក្បាលខាងលើនេះត្រូវដាក់នៅក្នុងការតាមដាននិងព្យាបាលសម្រាប់រយៈពេល14ថ្ងៃបន្តទៀតកន្លងមកនេះអង្គការសុខភាពពិភពលោក WHO ក៏មិនទាន់បានបង្ហាញភស្តុតាងណាមួយថាសត្វនេះអាចឆ្លងវីរុសកូរ៉ូណាថ្មីពីមនុស្សឬក៏ជាភ្នាក់ងារចម្លងមេរោគនោះដែរដោយឡែកនៅទីក្រុងហុងកុងអ្នកឆ្លងមេរោគ COVID-19 មានសរុប93ករណីហើយដោយនៅក្នុងនោះ2អ្នកបានស្លាប់ហើយមួយចំនួនធំនៅក្នុងចំណោមអ្នកដែលបានឆ្លងនោះក៏ត្រូវបានក្រុមគ្រូពេទ្យព្យាបាលឲ្យជាសះស្បើយរួចមកហើយដែរអាកញ្ញាបងប្អូនឮទេឥឡូវនេះវាឆ្លងទៅឆ្កែទៀតបាត់ហើយណាចុះលោតាប៉ះចៃដនអីស្រាប់តែវាចេះតែឆ្លងទៅផុតតែពីឆ្លងទៅឆ្កែស្រាប់តែឆ្លងទៅជ្រូកវាចេញអាផ្ដាសាយជ្រូកផ្ដាសាយឆ្កែចូលមធូលឹងទៅឆ្លងទៅមន់ទៅទីឯណានោះទៀតអាយ៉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 ាហាតែអត់ទេកំអាលជួលច្បល់ណាបងប្អូនណានេះគ្រាន់តែជាករណីឆ្កែមួយក្បាលដែលគេទើបតែរកឃើញនៅទីក្រុងហុងកុងទេអញ្ចឹងគ្រាន់តែថាមិនមែនជំរាបបងប្អូននេះក្នុងន័យថាឲ្យបងប្អូននឹងភ័យជួលច្បល់អីលែងទៅក្បែរឆ្កែរបស់ខ្លួនអីលោកតាឆ្កែធ្លាប់លិតមាត់យ៉ាប់លេងអីអកានេះឯងចាប់ចងឆ្កែយកឆ្កែទៅដាក់ត្រង់អស់វីវបណ្ដោយធ្វើបាបសាក់បណ្ដោយណាកុំអាចដល់ថ្នាក់នឹងពេកណាស្រុកយើងណាបងប្អូនណាអូខេដែរទេកុំលេងអញ្ចឹងណាបងប្អូនឯងចាំឆ្កែឆ្មាអីណាបាទគាត់នៅលឺព័ត៌មានគេផ្សាយអញ្ចឹងលើឯងលេងចាប់ផ្ដើមអរិញឯយកឆ្កែយកឆ្មាទៅយកគ្នាទៅចាក់សោក្នុងត្រង់បាត់ណាយ៉ាពិចារណាទាំងអស់គ្នាណាមុនទាំងយើងធ្វើអ្វីអ្វីមួយមួយកុំឲ្យវាហួសហេតុពេកកុំឲ្យវាភ័យជ្រួលពេកហើយវានៅមានសំណួរមួយទៀតសំណួរបងប្អូនមួយចំនួនគាត់សួរមកអង្គប្រប្រាជ្ញយើងគាត់ថាយ៉ាគាត់ថាហីតាសវណ្ណឬគេថាឥឡូវនេះខាងប្រទេសអ៊ីរ៉ង់បងប្អូនស្គាល់អ៊ីរ៉ង់ទេអ៊ីរ៉ង់ហ្នឹងគឺដែលអាមេរិកហើយនឹងអ៊ីរ៉ង់ហ្នឹងគេធ្លាប់លេងគ្នាមកប្រាវហ៎ចាំទេប្រទេសអ៊ីរ៉ង់ហ្នឹងមានប្រិយមិត្តម្នាក់សួរក្នុង Telegram ថាអេពូសវណ្ណខ្ញុំឮពូឯងធ្លាប់និយាយថាអាមេរិកកូវីដ-19ហ្នឹងវាមិនអាចរីករាលដាលខ្លាំងក្លាអីនៅប្រទេសក្តៅទេហើយចិត្តមិនបានទៅមានបញ្ហាអីទៅប្រទេសអ៊ីរ៉ង់គាត់ថាប្រទេសអ៊ីរ៉ង់ក្តៅហើយគាត់ថាទៀតគាត់ថាពួកម៉ាគាត់ថាប្រទេសអ៊ីតាលីក្តៅពុតធោហើយអញ្ចឹងណាបងប្អូនកូនក្មួយបើកផែនទីមើលហើយសិក្សាអំពីប្រទេសអ៊ីរ៉ង់ម្ដុំអ៊ីរ៉ាក់ម្ដុំអ៊ីរ៉ង់ម្ដុំអាហ្វហ្គានីស្ថានអីហ្នឹងណាបងប្អូនណាកុំឃើញវាខ្សាច់កុំឃើញអញ្ចឹងហើយគិតថាក្តៅអាប្រទេសហ្នឹងពេលខែរងាធ្លាក់តកណាតិចតិច0អង្សាក្រោម0ណាពួកនោះបងប្អូនដឹងឯងរឿងហ្នឹងតែដល់ខែក្តៅគឺក្តៅក្តៅហោះមេឃហ្មង
ណែម្ដុំហ្នឹងហៅថាម្ដុំវិឈឹមបូពាហ្នឹងអាមិនបានជាដំគ្នាច្រឡំថាប្រទេសអ៊ីរ៉ង់ហ្នឹងជាប្រទេសក្តៅអាហ្វ្រិកយកបានវាក្តៅហើយមកប៉ែកខាងអាស៊ីខាងត្បូងយើងនេះម្ដុំប្លុកអាស៊ានយើងនេះអត់មានណាធ្លាក់តកទេមានធ្លាក់ដែរតកធ្លាក់ពីឡានម៉ាអានោះធ្លាក់មកទាំងដុំទាំងដុំតែហ្មងមែនទេបងប្អូនណាបាទអានោះយើងត្រូវឲ្យហើយនៅអ៊ីតាលីបានអានេះចំតួរបស់អ៊ីតាលីនៅបេះដូងអឺរ៉ុបបងណាប្រទេសនោះណាបាទប្រទេសនោះជាធ្លាក់តកអឺរ៉ុបហើយមិនឲ្យធ្លាក់តកចាំកាលទៀតខែនេះពងពេញហ្នឹងពងពេញមុននេះ1ម៉ោងហ្នឹងឃើញនាងផូលីដល់ស្រស់ស្អាតច័ន្ទផូលីគាត់ឡាយបន្តផ្ទាល់ពីប្រទេសអាល្លឺម៉ង់មកនិយាយពីទឹកកកបើលឃើញដាច់ក្ដៅភ្នែកម្ដងផូលីបានចូលមើលអត់ទេបានចូលមើលជួយខមមិនបន្តិចផងកុំសង្ងំពេកយីហ៊ានចាចេញឡាយមកនិយាយដើមតាសវណ្ណហ៎មិនមែននិយាយដើមគាត់និយាយលឺនិយាយឲ្យយើងលឺបាទខ្ញុំចូលទៅខមមិនដែរស្អីស្អាតចេះមកឌៀមដាមឲ្យតាសវណ្ណអីណាងនំហើយមានបងប្អូនណាបានលឺសម្ដីរបស់អាដេញនាងទេហ៎មាន friend របស់នាងអាដេញផូលីច័ន្ទហ្នឹងច័ន្ទផូលីហ្នឹងហ៎នោះហ្នឹងនៅអាល្លឺម៉ង់ជាក់យងហ៎តែឥឡូវមានព័ត៌មានមួយទៀតព័ត៌មានចម្លែកមួយទៀតបងប្អូនអូហ្នឹងហើយខាងអ៊ីរ៉ង់ហ្នឹងលឺថាស្លាប់មន្ត្រីជាន់ខ្ពស់បាទរបស់អរិញអ៊ីរ៉ង់ហ្នឹងគាត់អាយុ80ជាងថាស្លាប់ទៅដល់ហើយទៅគេយកឈាមយកសំណាក់គាត់ហ្នឹងយកទៅពិនិត្យទៅឃើញថាគាត់មានផ្ទុកវីរុសកូវីដ-19មែននេះវិជ្ជាហើយអរិញណែមានរឿងចម្លែកមួយទៀតនោះគឺគណៈប្រតិភូជាន់ខ្ពស់របស់ប្រធានាធិបតីអរិញណែម៉ុងហ្គោលីហើយលោកបច្ចាហើយប្រធានាធិបតីម៉ង់ហ្គោលីទៅបំពេញទស្សនកិច្ចនៅប៉េកាំងបងប្អូនដឹងមានរឿងអីហ៎ពេលត្រឡប់មកពីប៉េកាំងដល់ម៉ង់ហ្គោលីវិញតោះទាំងប្រធានាធិបតីទាំងអ្នកហែហោមរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីអបអនុរដ្ឋមន្ត្រីឬមួយក៏ស្អីស្អីហ្នឹងគឺថាគេយកទៅឃុំទុកពីអតីតបានឲ្យចេញគេរៀបចំកន្លែងកលុំគេឲ្យវាមានសុវត្ថិភាពហ៎មិនមែនឃុំដូចគុកទេយាយអើកាឃុំទុកយកទៅកន្លែងគេហៅថាសវត្ថភាពផ្នែកសុខាភិបាលដើម្បីត្រួតពិនិត្យមើលរងចាំមានរោគសញ្ញាអាវីរុសកូវីដ-19ហ្នឹងវាមានឆ្លងពីចិនមកអត់ណាវាមានរឿងផ្លែកផ្លែកអញ្ចឹងភពលោកណាបងប្អូនណាឥឡូវស្ដាប់ទីសិនណានេះប្រធានាធិបតីម៉ុងហ្គោលីលោកបាទធូលការខាលថ្មាអនុមន្ត្រីរដ្ឋាភិបាលដទៃទៀតត្រូវសម្រេចឲ្យស្នាក់នៅដាច់ដោយឡែកពីគេឯងក្នុងរយៈពេល14ថ្ងៃបន្ទាប់ពីលោកនឹងមន្ត្រីអមដំណើរទាំងអស់បានវិលត្រឡប់ពីដំណើរបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅប្រទេសចិនរួចមកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នារសៀលថ្ងៃសុក្រទី28ខែកុម្ភៈឆ្នាំ2020
លោកបាត់ធុលការួមជាមួយមន្ត្រីរដ្ឋាភិបាលម៉ុងហ្គោលីជាច្រើនរូបផ្សេងទៀតទូយ៉ាងដូចជារដ្ឋមន្ត្រីក្រសួងការបរទេសជាដើមបានធ្វើទស្សនកិច្ចទៅកាន់ប្រទេសចិនដើម្បីជួបជាមួយប្រធានាធិបតីចិនលោកស៊ីជីនពីងនិងនាយករដ្ឋមន្ត្រីចិនលោកលីឃឺជាងគណៈប្រតិភូទាំងអស់រួមទាំងប្រធានាធិបតីផងដែរត្រូវបានក្រុមជំនាញវិទ្យាសាស្ត្ររៀបចំកន្លែងឲ្យស្នាក់នៅដាច់ដោយឡែកពីគេដែលមានរយៈពេល2សប្តាហ៍បន្ទាប់ពីការត្រឡប់មកប្រទេសម៉ុងហ្គោលីវិញកាលពីយប់ថ្ងៃប្រហ័សទី27ខែកុម្ភៈឆ្នាំ2020ដើម្បីអនុលោមទៅតាមវិធានការបង្ការទុកជាមុនកុំឲ្យមានការចម្លងដល់អ្នកដទៃទៀតក្នុងករណីដែលលោកប្រធានាធិបតីឬក៏មន្ត្រីឯទៀតបានឆ្លងកូវីដ -19 ពីប្រទេសចិននោះតាមប្រភពដដែលបានឲ្យដឹងទៀតថាក្នុងដំណើរទស្សនកិច្ចខាងលើលោកបាតទូលការបានជួបជាមួយលោកប្រធានាធិបតីស៊ីជីនពីងដែលក្នុងនោះអ្នកទាំងពីរបានពិភាក្សាគ្នាអំពីកិច្ចប្រឹងប្រែងរួមគ្នាដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 ជាមួយគ្នានោះលោកបាតទូលការក៏បានប្រកាសផ្តល់សិទ្ធិចំនួន 30,000 ក្បាលដល់ប្រទេសចិនផងដែរគូបញ្ជាក់ថារហូតមកដល់ពេលនេះមិនទាន់មានសេចក្តីរាយការណ៍អំពីករណីឆ្លងកូវីដ -19 ណាមួយនៅក្នុងប្រទេសម៉ុងហ្គោលីនោះទេប៉ុន្តែរដ្ឋាភិបាលម៉ុងហ្គោលីបានចាត់វិធានការទប់ស្កាត់ជំងឺនេះរួចទៅហើយដូចជាវិធានការបិទសាលារៀនទាំងអស់រហូតដល់ចុងខែមីនាគណៈការបញ្ជូនធ្យូងថ្មទៅប្រទេសចិនក៏ត្រូវបានផ្អាករហូតដល់ថ្ងៃទី2ខែមីនាឆ្នាំ2020ផងដែរអូខេហើយអានេះយើងឮហើយណាថាខាងម៉ុងហ្គោលីហ្នឹងគេបិទសាលារៀនហ្នឹងមួយខែនៅជប៉ុនហ្នឹងក៏បិទសាលារៀនក្មេងៗហ្នឹងមួយខែដែរស្ថិតក្នុងស្ថានភាពអាសន្ននេះគឺថាគេបិទសាលារៀនមួយរយៈដោយឡែកនៅកម្ពុជាយើងនៅកម្ពុជាយើងគឺមកទល់នឹងម៉ោងនេះมันទាន់មានវត្តមានក្រៅពីម្នាក់ដែលបានបញ្ជូនចេញទៅរែងស្រុកចិនបាត់ទៅជនជាតិចិនដែលកំពុងសោបណាបងប្អូនណាបាទកាលពីម្នាក់ហ្នឹងគឺយើងអត់ទាន់មានជនបរទេសឬក៏ប្រជាជនខ្មែរយើងគឺអត់ទាន់មានវត្តមានវីរុសកូរ៉ូណាហ្នឹងទេអាហ្នឹងសូមបញ្ជាក់ឲ្យច្បាស់ហើយយើងក៏ឃើញសង្គមព័ត៌មានពួកអាដែងប្រឆាំងហ្នឹងគឺនៅតែបំផុសបំផុលដដែលបំផុសបំផុលត្រង់ថាមិនខ្វល់ថាជនជាតិណាឬជនជាតិណាទេឲ្យតែដួលសន្លប់ឬមួយក៏ដេកស្លាប់គឺពួកគេតែងតែបង្ហោះចេញមកថាសិតតែតាក់ទងទៅនឹងវីរុសកូវីដទាំងអស់មានបងប្អូនណាបានឃើញដែរទេរហូតដល់មានថ្មីថ្មីហ្នឹងចិនណាម្នាក់នោះបាទគាត់ដើរដើរទៅក៏ដួលស្លាប់នៅពងសោមហ្នឹងក៏ផ្អើលត្រឡប់តបតែងហ្នឹងរហូតដល់ទៅខាងក្រុងបសេនុហ្នឹងក៏ដូចជាខាងក្រសួងសុខាភិបាលយើងហ្នឹងចេញសេចក្តីថ្លែងការណ៍ប្រកាសបដិសេធថាគាត់អត់មានស្លាប់ដោយសារជំងឺកូវីដទេវាអាចជំងឺអីផ្សេងរឿងវានៅកន្លែងនេះជួងកាលគ្នាអត់ងុយខ្លាំងពួកចិនចិនជួងកាលវាលេងកាស៊ីណូវ៉ាន់3យប់3ថ្ងៃវ៉ាន់វាអត់ដេកអីវ៉ាន់ផឹកតែកាហ្វេជក់តែបារីចេញពីកាស៊ីណូមកដើរបានម៉ែម៉ាត់ដួលកាប់មុខភូហ៎គាត់ជួនគាត់មានជំងឺលើឈាមលើអីចឹងទៅកាំងបេះដូងស្លាប់បាត់ក៏មានដែរឃើញទេវាអត់ទៀងទេរឿងការស្លាប់របស់មនុស្សមិនថាពូជសាសនាមិនថាស្បែកសស្បែកខ្មៅស្បែកលឿងស្អីទេ
តែមិនដឹងយ៉ាងម៉េចបានជាពួកអាដែងប្រឆាំងនឹងវានៅតែចង់វានៅតែចង់ធ្វើម៉េចឲ្យខ្មែរនឹងកើតឯជំងឺនឹងបងដែរយើងថាគ្មានវាថាមានហើយសួរតែឯងចង់ឲ្យមាននឹងសម្បើមណាស់ទៅអីឯងឆ្ងល់ពួកឯងថាពួកអាពួកអាដែងប្រឆាំងហើយវាចោតចេះវាចោតថារដ្ឋាភិបាលយើងនឹងមានចេតនាបិទបាំងព័ត៌មានយ៉ាអាចចុះអួតខ្ញុំនៅតែមានហេតុផលមួយត្រឹមត្រូវករណីថាខ្ញុំនិយាយច្រើនដងហើយនឹងនិយាយទៀតឥឡូវយើងសួរបងប្អូនបើសិនជាក្នុងក្រុមគ្រួសាររបស់បងប្អូនចាំឆ្លើយណាគ្រប់គ្នាណាបាទត្រៀមរៀបដៃសរសេរបើសិនជានៅក្នុងក្រុមគ្រួសាររបស់បងប្អូនពិតជាមានបានស្លាប់ឬក៏កំពុងតែដេកព្យាបាលដោយជំងឺកូវីដមែនសួរថាបងប្អូនមាននរណាអាចមកបិទមាត់បងប្អូនមិនឲ្យផុសមិនឲ្យនិយាយបានដែរទេឆ្លើយបោះគឺអត់បានទេរដ្ឋាភិបាលអាចបិទមាត់ត្រឹមតែក្រសួងគាត់បានតែมันអាចបិទមាត់ប្រជាពលរដ្ឋខ្មែរដែលមានទូរស័ព្ទ smartphone គ្រប់គ្នាបានទេនិយាយឲ្យវាមានការពិតកន្លែងហ្នឹងមែនឬមួយក៏មិនមែនឆ្លើយមកបងប្អូនយើងសុំនិយាយក្នុងនាមយើងជាប្រជាពលរដ្ឋធម្មតាតែបិទយើងមិនកើតឥឡូវឧទាហរណ៍ថាកូនខ្ញុំមួយវាស្លាប់ដោយសារជំងឺកូវីដរឿងអីត្រូវខ្ញុំមកខ្វាត់មាត់យកលុយប្រមាណយកមកបិទមាត់ខ្ញុំយកលុយប្រមាណតែបិទមាត់បងប្អូនគ្រប់គ្នាថាកុំមាត់កើតដែរបិទកើតដែរមែនដែរទេអាហ្នឹងមួយទៅវានៅរឿងមួយទៀតមានគេនៅតែឆ្ងល់មួយតាសវណ្ណតែបិទស្ដាប់តាសវណ្ណឲ្យច្បាស់ម្ដងទៀតពីរឿងបញ្ហានេះខ្ញុំក៏មែនបិទអង្គពុកប្រៃរបស់យើងមិនមានជំនាញផ្នែកវិទ្យាសាស្ត្រស្អីទេតែគ្រាន់តែខ្ញុំឃើញគេធ្វើអត្ថាធិប្បាយពន្យល់អំពីរោគលក្ខណៈរោគសញ្ញារបស់អ្នកដែលកើតវីរុសកូវីដហ្នឹងខ្ញុំគិតថាវាមានចរិតប្រហែលគ្នាជាមួយនឹងជំងឺផ្ដាសាយដែរបងប្អូនទទួលស្គាល់បញ្ហានេះដែរអត់សុំឆ្លើយតិចសិនទទួលស្គាល់ទេណាទទួលស្គាល់ថាអារោគសញ្ញានិងចរិតរបស់វីរុសកូវីដនឹងវាមានស្ថានប្រហាក់ប្រហែលជាមួយនឹងវីរុសផ្ដាសាយដែរអត់ខ្ញុំលើគេនិយាយហ្នឹងគេថាក្តៅខ្លួនហៀសំបោក្អករួចហើយក៏ឈានទៅរលាកសូត្រជាតមុនក៏ស្លាប់បាត់ទៅណាអញ្ចឹងខ្ញុំគិតថាវាដូចគ្នាមែនទេអូខេដូច្នោះបើយោងតាមស្ថានភាពហ្នឹងហើយអាវីរុសប្រសាយហ្នឹងណាអាមេរោគប្រសាយហ្នឹងណាមិនមែនជារឿងថ្មីសម្រាប់យើងឯណាវាកើតមកលើផែនដីនេះវាយូរពេកហើយយើងគ្រប់គ្នាទាំងអស់ហ្នឹងសិតតែមានជំងឺមេរោគប្រសាយគ្រប់តែគ្នាហ្នឹងកូនកើតងាមកចេញពីផ្ទៃឧតមកក៏ដកដង្ហើមហ្នឹងដោយអាមេរោគហ្នឹងចូលទៅពេញតែខ្លួនបាត់តែអញ្ចឹង
ុំគ្រាន់តែធ្លាប់លើកឡើងថាអញ្ចេះមិនមែនបានន័យថាស្រុកខ្មែរយើងវាមិនអាចអាវីរុសកូវីដនឹងវាមិនអាចមករស់នៅបានមិនមែនចង់និយាយអញ្ចឹងទេតែនិយាយអញ្ចឹងបងប្អូនលេខប្រយ័ត្នបាត់ហើយមិនអញ្ចឹងមែនអញ្ចឹងនិយាយអញ្ចឹងទេចង់និយាយថាចរិតរបស់វីរុសកូវីដនេះគឺវាមានសកម្មភាពខ្លាំងស្ថិតក្នុងបរិយាកាសត្រជាក់កាន់តែត្រជាក់មេរោគនោះកាន់តែមានកម្លាំងនិងធម្មពលយល់ដែរទេអាវីរុសនឹងពេលណាវាស្ថិតនៅក្នុងអាបរិយាកាសខាងក្រៅខ្ញុំមិននិយាយសន្តិភាពក្នុងខ្លួននេះណាបបាក់រាំងស៊ីនឹងក៏វានិយាយភ្លឺទៀតសៃតនហភាពក្នុងខ្លួនផ្សេងខ្ញុំចង់និយាយអំពីសៃតនហភាពក្រៅខ្លួនយើងស្ដាប់តោះទេកម្ដៅក្រៅខ្លួនយើងណាវាចាប់ពី27 28 30 31 32អង្សាអីចឹងអាហ្នឹងគេហៅថាវាក្ដៅហើយអើមែនខ្លួនយើងទេខ្លួនយើងទោះទៅនៅទៅដល់នៅលើប៉ូលភ្នំកណ្ដាលភ្នំតកក៏វានៅតែ37ដែរណុកម៉ាល់ឡូនិយាយអូរាងស៊ីយើវាថាសុខាបាលយើងអត់ណាស់និយាយអារឿងសេតនៈភាពនឹងត្រូវអានេះឈួតមែនទេហ្មងឥឡូវបងប្អូនឯកភាពដូចខ្ញុំលើកឡើងនឹងដែរអត់អារឿងបញ្ហាសេតនៈភាពក្នុងខ្លួននិងសេតនៈភាពខាងក្រៅអ្វីដែលខ្ញុំនិយាយគឺនិយាយអំពីសៃតណ្ហភាពនៅខាងក្រៅខាងកៅខ្លួនយើងណាបរិយាកាសខាងក្រៅពេលណាដែលសៃតណ្ហភាពវាក្តៅធម្មតាដូចយើងអញ្ចឹងធម្មតាធនយើងអញ្ចឹងអាមេរោគហ្នឹងវាអត់សូវខ្ញុំប្រាប់ពីណាវាអត់សូវមានកម្លាំងទេវាអត់សូវមានកម្លាំងទេពេលណាវាអត់កម្លាំងវាក៏គ្មានលទ្ធភាពនឹងវិវត្តចំឡងចេញទៅពីមួយទៅមួយបានដែរវាតែប៉ុណ្្នឹងតាដូច្នេះស្រុកខ្មែរយើងវាហេងកន្លែងនឹងមួយដែរវាហេងឥឡូវយើងចាក់ស្ដែងនៅអាហ្វ្រិកអត់តមានម្នាក់ឯណាអាហ្វ្រិកហើយអាហ្វ្រិកនឹងចិនអូរាប់លានអ្នកមកទ្វីបអាហ្វ្រិកមិនដឹងជាប្រមាណ10ប្រមាណលានជនជាតិចិនទៅរស់ស៊ីនៅអាហ្វ្រិកច្រើនណាស់ហើយរាល់ថ្ងៃនេះក៏អត់មានតន់ឮអត់តន់មានលើបណ្ដាប្រទេសនៅអាហ្វ្រិកស្វីបអាហ្វ្រិកគេហាមឃាត់មិនឲ្យចិនហោះហើរទេអញ្ចឹងចិនគេនៅតែហោះហើរចុះឡើងអាហ្វ្រិកចិនអាហ្វ្រិកចិនតែនៅអាហ្វ្រិកអត់ឆ្លងបងអត់តន់មានប្រទេសអាហ្វ្រិកណាប្រកាសថាមានចិនកុំថាឲ្យជនជាតិអាហ្វ្រិកតែចិននៅអាហ្វ្រិកហ្នឹងក៏វាអត់ដែរវាអត់វត្តមានវាអត់កើតខ្ញុំគិតថាវាក្ដៅនៅក្នុងក្ដៅ40អង្សាឯងបាន41ឯងបានអញ្ចឹងឯកភាពដែរទេលើចំណុចនេះក៏ប៉ុន្តែខ្ញុំឃើញថាក្រសួងសុខាភិបាលរបស់យើងគាត់បានចេញមកថាមិនមែនបានន័យថាប្រទេសយើងជាប្រទេសក្តៅហើយអាវីរុសកូវីដហ្នឹងវាអត់អាចមានបានណាមែនអញ្ចឹងទេដូចខ្ញុំនិយាយអញ្ចឹងគឺមានវាអាចរស់បានហើយវាអាចឆ្លងតែវាក្នុងកម្រិតអបបរមាតិចតួចជាទីបំផុត
វាខុសគ្នានឹងបណ្ដាប្រទេសដែលកំពុងតែតិចខ្លាំងខុសគ្នាឆ្ងាយណាស់ឥឡូវនេះបណ្ដាប្រទេសដែលកំពុងតែរងផលប៉ះពាល់ខ្លាំងទាំងអស់គឺសុទ្ធតែកំពុងធ្លាក់ទៅកោមែនឬមែនកូរ៉េជប៉ុនអឺរ៉ុបអ៊ីតាលីបារាំងមានងាប់បន្តបន្ទាប់អានឹងវាអញ្ចឹងបងប្អូនណានេះយើងនិយាយឲ្យវាបន្តិចទៅចាស់សូមបើកជំនាញប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនចេះតែជ្រួលច្របល់ពេកតែយើងក៏មិនធ្វេសប្រហែសពេកដែរអានឹងនិយាយគ្នាឲ្យច្បាស់លាស់អាកន្លែងហ្នឹងណាអូខេអើយហើយឥឡូវនេះរឿងប៉ុណ្ណឹងចុះ